សូមលោកអ្នកនាងចុច like និងចុច subscribe ដើម្បីបានទទួលព័ត៌មានថ្មីៗទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាឬមានបំណងយាយីចិត្តសាស្ត្ររបស់ខ្លួនដែរជាឧទាហរណ៍លោកធ្លាប់ប្រកាសជាច្រើនដងថាលោកសោកស្ដាយដែលមិនបានសម្លាប់ក្រុមមេដឹកនាំគណៈបកប្រឆាំងដែលបានដឹកនាំបាតុកម្មដោយសន្តិវិធីប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតឆ្នាំ2013តែលោកចោទថាពួកគេចង់ផ្ដួលរំលំអំណាចរបស់លោកក្រៅពីនេះលោកបានគម្រាមប្រើគ្រាប់រ៉ុកកែតនិងអាវុធគ្រប់ធនប្រហារទៅលើប្រជាពលរដ្ឋខ្លួនឯងប្រសិនបើពួកគេហ៊ានអមដំណើរក្រុមមេដឹកនាំគណៈបកប្រឆាំងវិលចូលកម្ពុជាវិញទៀតផងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិលោកមនផាឡាជឿជាក់ថាទាល់តែមានការផ្លាស់ប្ដូរមេដឹកនាំសពថ្ងៃទៅកម្ពុជាអាចមានមន្ត្រីល្អច្រើនដែលបម្រើរាជពិតប្រកបក៏ប៉ុន្តែប្រសិនបើលោកហ៊ុនសែននៅតែកាន់អំណាចនោះលោកយល់ថាកម្ពុជានឹងមិនអាចផ្លាស់ប្ដូរទៅរកប្រព័ន្ធដឹកនាំរដ្ឋដែលឲ្យតម្លៃខ្លាំងទៅលើផលប្រយោជន៍ប្រជាពលរដ្ឋបាននោះឡើយចា៎នាងខ្ញុំខែសុនងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonបានលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីលោកនាងកំពុងតាមដានស្ដាប់អាស៊ីសេរីដែលផ្សាយផ្ទាល់តាមបណ្ដាញសង្គម Facebook និង YouTube និងតាមរលកធារកាសកម្រិតខ្លីឬហៅកាត់ថា Shortwave បាទការផ្សាយរបស់អាស៊ីសេរីនៅថ្ងៃនេះជាការផ្សាយពិសេសរយៈពេល1ម៉ោងកន្លះដោយយើងផ្ដោតពេល1ម៉ោងដំបូងទៅលើនីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីដែលយើងមានប្រធានបទស្ដីអំពីបញ្ហាដែលលោកហ៊ុនសែនកាលពីពេលថ្មីៗនេះលោកបានមានប្រសាសន៍ហើយថាកម្ពុជានឹងមិនខ្ចីតវ៉ាឬក៏ស្នើឲ្យគណៈកម្មការអឺរ៉ុបប្រគល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងគឺ 100% មកឲ្យកម្ពុជាវិញនោះទេក្រោយពេលដែលគណៈកម្មការអឺរ៉ុបបានសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធ 20% ពីកម្ពុជាកាលពីថ្ងៃទី12ខែកុម្ភៈកន្លងទៅនោះបាទការប្រកាសមិនខ្ចីស្នើសុំឲ្យគណៈកម្មការអឺរ៉ុបប្រគល់ប្រព័ន្ធអនុគ្រោះពន្ធ 20% ដល់កម្ពុជានេះធ្វើឡើងកើតមានឡើងស្របពេលដែលលោកហ៊ុនសែនក៏ប្រកាសបិទផ្លូវចរចាជាមួយនឹងគណៈបកប្រឆាំងដោយមិនប្រកាសថាលោកនឹងមិនរៀបថយដំណើរការកាត់ក្តីលោកកឹមសុខានិងមិនបើកឲ្យមានការចរចាណាមួយជុំវិញការលើកលែងទោសលោកកឹមសុខាដែលជាប្រធានគណៈបកសង្គ្រោះជាតិនោះឡើយបាទនេះគឺជាប្រធានបទដែលយើងនឹងលើកយកមកជជែកពិភាក្សាគ្នានៅក្នុងនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីសម្រាប់ការផ្សាយរយៈពេល1ម៉ោងដំបូងនេះហើយនៅនាទីកន្លះម៉ោងចុងក្រោយទៀតយើងនឹងមានព័ត៌មានថ្មីថ្មីជូនលោកអ្នកនាងដោយយើងផ្ដោតលើបញ្ហាចុងក្រោយដែលកម្ពុជាប្រព័ន្ធឃោសនារបស់លោកហ៊ុនសែននឹងបានព្យាយាមផ្សារភ្ជាប់បញ្ហាការដែលនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោកមហាធីមហាម៉ាត់បានចុះចេញពីតំណែងទៅនឹងរឿងដែលថាលោកហ៊ុនសែននឹងបានស្នើឲ្យម៉ាឡេស៊ីនឹងករណីជំងឺរកឃើញថាអ្នកដំណើរតាមកប៉ាល់ទេសចរឈ្មោះថា Westerdam នឹងបានកើតជំងឺ COVID-19 ដែលម៉ាឡេស៊ីរកឃើញទៅលើជនជាតិអាមេរិកកាំងវ័យ83ឆ្នាំនោះបាទទាំងអស់នេះគឺសុទ្ធសឹងតែជាប្រធានបទដែលយើងនឹងលើកយកមកពិភាក្សានៅក្នុងការផ្សាយនៅអាស៊ីសេរីពិសេសថ្ងៃនេះដែលមានរយៈពេល1ម៉ោងកន្លះគឺការផ្សាយ1ម៉ោងតាមបណ្ដាញសង្គម Facebook និង YouTube តាមរលកធារកាសកម្រិតខ្លីហើយកន្លះម៉ោងបន្ថែមទៀតយើងនឹងផ្សាយតាមតែបណ្ដាញសង្គម Facebook និង YouTubeបានលោកនាងជាទីមេត្រីប្រព័ន្ធឃោសនារបស់លោកហ៊ុនសែននិងមន្ត្រីរបបក្រុងភ្នំពេញបានព្យាយាមផ្សារភ្ជាប់រឿងលៀនលែងតំណែងរដ្ឋមន្ត្រីក្រសួងសុខាភិបាលម៉ាឡេស៊ីទៅនឹងករណីមេរោគកូវីដ-19ថ្មីឬ COVID-19 បើទោះបីជារឿងទាំងពីរនេះមិនទាក់ទងគ្នាទាល់តែសោះបាត់តាអ្វីនៅពីក្រោយការបន្ទោងរបស់របបក្រុងភ្នំពេញជាច្រើនលើកច្រើនសារក្នុងការព្យាយាមបន្សាបព័ត៌មានរឿងអ្នកផ្ទុកមេរោគរលាកផ្លូវដង្ហើមដ៏កាចសាហាវ COVID-19 ដែលធ្វើដំណើរឆ្លងកាត់កម្ពុជានេះបាទសូមអញ្ជើញលោកនាងរងចាំស្ដាប់ការពិភាក្សាពិសេសជុំវិញរឿងនេះនៅក្រោយនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីក្នុងការផ្សាយបន្ថែម30នាទីចុងក្រោយទៀតបាទបានលោកនាងជាទីមេត្រីក្នុងព័ត៌មានដាច់ដឡែកមួយទៀតគឺតំណាងអัยការអមសាលាដំបូងរាជធានីភ្នំពេញបានក៏ហៅបេក្ខនារីតវ៉ាលទ្ធផលប្រឡងចូលសិស្សចៅក្រមម្នាក់ទៀតឲ្យចូលឆ្លើយបំភ្លឺពីបទបរិហាគេជាសាធារណៈនិងបរិហាបង្កាច់គេពាក់ព័ន្ធទៅនឹងការលើកឡើងពីភាពមិនប្រក្រតីនៃការប្រឡងចូលសិស្សចៅក្រមចំនួនទី10បានអ្នកស្រីសុជីវីរីកាព័ត៌មាននេះបេក្ខនារីដែលត្រូវក៏ហៅឲ្យចូលទៅបំភ្លឺកញ្ញាសាស្រីម៉ៅឲ្យដឹងថានាងភ្ញាក់ផ្អើលនៅពេលដែលតំណាងអัยការក៏ហៅតែយ៉ាងណាកញ្ញានឹងចូលទៅបំភ្លឺតាមការកំណត់ដោយគ្មានការព្រួយបារម្ភព្រោះកញ្ញាអះអាងថាមិនបានប្រព្រឹត្តកំហុស
ខ្ញុំអត់មានការភ័យខ្លាចឬក៏ព្រួយបារម្ភអ្វីទេដោយហេតុថាខ្ញុំអត់បានទៅធ្វើរឿងទាំងអស់ហ្នឹងអញ្ចឹងដូចខ្ញុំនិយាយតាំងពីដើមមកគឺយើងធ្វើតែរឿងត្រឹមត្រូវយើងអត់មានខ្លាចអ្វីទាំងអស់ព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញលោកសៃណូរ៉ាបានចេញឯកការកោះហៅកញ្ញាសាស្រីម៉ៅកាលពីថ្ងៃទី18ខែកុម្ភៈដើម្បីចូលទៅបំភ្លឺនៅម៉ោង2កន្លះរសៀលនៅថ្ងៃទី27ខែកុម្ភៈនៅក្នុងដំណើររឿងបរិហាកេជាសាធារណៈនឹងបတ်ប្តឹងបរិហាបង្កាច់គេតាមរយៈវីដេអូឃ្លីបដែលបេក្ខជនតវ៉ាលទ្ធផលប្រឡងសិស្សចៅក្រមលោកគង់ប៊ុនរិទ្ធដែលបង្ហោះនៅក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃទី26ខែមករានគរបាលស្រុកបាវែលខេត្តបាត់ដំបងបានយកដីកាកោះហៅនោះបញ្ជូនទៅឲ្យគ្រួសាររបស់កញ្ញាសាវស្រីម៉ៅនៅថ្ងៃទី25ខែកុម្ភៈនៅស្រុកកំណើតកញ្ញាបន្តថាម្ដាយរបស់កញ្ញាជាអ្នកផ្ដិតមេដៃទទួលជំនួសខណៈកញ្ញាកំពុងស្នាក់នៅក្នុងក្រុងភ្នំពេញកញ្ញាប្រាប់ថាការយកដីកាឲ្យគៀកនឹងថ្ងៃកំណត់បែបនេះធ្វើឲ្យរូបនាងពិបាកនៅក្នុងការស្វែងរកមេធាវីឲ្យជួយកាលពីថ្ងៃទី14ខែកុម្ភៈព្រះរាជអាជ្ញារងលោកសៃណូរ៉ាបានសម្ដែងបើកការស៊ើបអង្កេតបេក្ខជនតវ៉ាលទ្ធផលប្រឡងសិស្សចាក្រមម្នាក់រួចហើយគឺលោកគង់ប៊ុនរិទ្ធបណ្ដឹងនោះប្តឹងដោយមន្ត្រីក្រសួងយុតិធម៌ចំនួន3នាក់និងតំណាងសិស្សជាប់ចាក្រមជ័យលីភីចំនួន3នាក់ដែរដែលចោទប្រកាន់ថាបេក្ខជនតវ៉ាលទ្ធផលសិស្សចាក្រមរូបនេះបរិហាគេជាសាធារណៈមូលបង្កាច់គេជាសាធារណៈនិងញុះញង់ឲ្យមានការរើសអើងនៅពេលដែលបេក្ខជនរូបនេះបានបង្ហោះវីដេអូឃ្លីបថាទទួលបានព័ត៌មានពីភាពមិនប្រក្រតីនៃការប្រឡងចូលសិស្សចាក្រមចំនួនទី10ព័ត៌មានពីភាពមិនប្រក្រតីដែលលោកគង់ប៊ុនរិទ្ធធ្វើជាវីដេអូឃ្លីបបង្ហោះនោះគឺអំពើពុករលួយជាប្រព័ន្ធនៃការប្រឡងដោយរដ្ឋមន្ត្រីក្រសួងយុតិធម៌ជាអ្នកនៅពីក្រោយការទទួលយកសំណូកនៅក្នុងតម្លៃចាប់ពី 60,000 ដល់ 150,000 ដុល្លារអាមេរិកនិងបេក្ខជនខ្លះបានសូកលុយតាំងពីកន្លះឆ្នាំមុនការប្រឡងតែទោះជាយ៉ាងណាមន្ត្រីក្រសួងយុតិធម៌ចំនួន3នាក់ដែលរងចោទថាមានឈ្មោះជាអ្នកធ្វើសកម្មភាពទទួលសំណូកផ្ទាល់មានឈ្មោះពៅវិបុលសុងសំណិតនិងតូចវិចិត្របានប្តឹងលោកគង់ប៊ុនរិទ្ធថាបរិហាបង្កាច់គេមន្ត្រីរាជការក្នុងការសាកសួរកាលពីថ្ងៃទី14ខែកុម្ភៈព្រះរាជអាជ្ញារងលោកសៃណូរ៉ាបានស្នើសុំដកហូតទូរស័ព្ទនិងកុំព្យូទ័រយួរដៃរបស់លោកគង់ប៊ុនរិទ្ធជាហេតុនាំឲ្យមានការកោះហៅកញ្ញាសាស្រីម៉ៅបន្តទៀតនៅក្នុងសំណុំរឿងនេះអាស៊ីសេរីបានព្យាយាមទូរស័ព្ទសុំការបញ្ជាក់បន្ថែមពីព្រះរាជអាជ្ញារងលោកសៃណូរ៉ានៅថ្ងៃទី25កុម្ភៈតែទូរស័ព្ទរត់ជាច្រើនដងគ្មានអ្នកទទួលកញ្ញាសាស្រីម៉ៅសង្ឃឹមថាតុលាការនឹងបើកការស៊ើបអង្កេតដល់ករណីពីភាពមិនប្រក្រតីនៃការប្រឡងចូលសិស្សចៅក្រមព្រោះកញ្ញានៅតែទាមទារឲ្យបង្ហាញពិន្ទុវិញ្ញាសាជាសាធារណៈតាមការស្នើសុំទើបអាចជឿជាក់ថាការប្រឡងមានដំណាភាពកញ្ញាអះអាងថាការទាមទាររកដំណាភាពនេះមិនមែនសម្រាប់តែកញ្ញាឬក៏ក្រុមបេក្ខជនតវ៉ាលទ្ធផលមួយក្រុមនេះទេគឺសម្រាប់ជាប្រយោជន៍ពលរដ្ឋទាំងមូលនៅក្នុងការទទួលបានចៅក្រមដែលមានចំណេះដឹងពិតប្រាកដនៅក្នុងវិស័យច្បាប់នាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសុនជ័យយល់ថាការចេញដីកាកោះហៅក្រុមអ្នកតវ៉ាលទ្ធផលសិស្សចៅក្រមហាក់ជារឿងផ្ទុយពីកម្មវត្ថុនៃការទៀមទាលោកជំរុញឲ្យអង្គភាពប្រជាអង្គភាពពុករលួយបើកការស៊ើបអង្កេតលើតម្រុយអនាមិករបស់ក្រុមបេក្ខជនជាជាងការកោះហៅបេក្ខជនតវ៉ាទៅតុលាការលោកសុនជ័យបន្តថាដើម្បីរួមចំណែកលុបបំបាត់ភាពមិនប្រក្រតីអាជ្ញាធរមានសមត្ថកិច្ចត្រូវខិតខំស្រាវជ្រាវរកឲ្យឃើញភាពត្រឹមត្រូវទើបជាការជ្រោមជ្រែងរោគយុត្តិធម៌ពិតប្រាកដសម្រាប់ក្រុមអ្នកតវ៉ាចានីខ្ញុំសុជីវីអាស៊ីសេរីរាយការណ៍ប្រធានី Washington បាទលោកនាងប្រិមនៈស្ដាប់ជាទីមេត្រីលោកនាងកំពុងស្ដាប់ការផ្សាយផ្ទាល់របស់អាស៊ីសេរីផ្សាយជាពិសេសរយៈពេល1ម៉ោងកន្លះនៅតាមបណ្ដាញសង្គម Facebook និង YouTube បាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី24កុម្ភៈម្សិលមិញបានប្រកាសមិនស្នើឲ្យគណៈកម្មការរកប្រគល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងមកឲ្យកម្ពុជាវិញនោះទេលោកក៏បានព្រមមានបិទផ្លូវចរចាករណីកាត់ទោសលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបាត់ចំហមិនបើកការជជែកចរចាជាមួយខ្មែរគ្នាឯងនេះគឺផ្ទុយស្រឡះពីអ្វីដែលលោកហ៊ុនសែនធ្លាប់ប្រកាសក្តែងក្តែងអំពីសន្តានចិត្តមនុស្សធម៌របស់កម្ពុជាជួយជនបរទេសដែលឆ្លងវីរុសកូវីដ-19ប្រភេទថ្មី COVID-19 ឯណោះបាទតើចំហដាច់ណាត់របស់របបក្រុងភ្នំពេញមិនឆ្លើយតបទៅនឹងអនុសាសន៍របស់គណៈកម្មការអរំនេះជាគ្រោះថ្នាក់សម្រាប់កម្ពុជានិងអនាគតប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សនៅកម្ពុជាដែរឬយ៉ាងណានោះបាទនេះគឺជាប្រធានបទដែលយើងនឹងលើកយកមកជជែកពិភាក្សានៅក្នុងនេតិវេទិកាអ្នកស្ដាប់
ាស៊ីសេរីនារីត្រីនេះហើយវាគ្មិនកិត្តិយសរបស់យើងរួមមានបណ្ឌិតយ៉ងសង្កូម៉ាដែលលោកជាអ្នកជំនាញកសិកម្មនិងលោករងឈុនអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាអៃក្រិចបាទសូមអញ្ជើញលោកអ្នកនាងរងចាំចូលរួមស្ដាប់និងដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងទាំងពីររូបនេះជុំវិញប្រធានបទនេះនាពេលបន្តិចទៀតនេះកុំបីខានបាទបានលោកនាងជាទីមេត្រីសហគមន៍និងអង្គការសង្គមស៊ីវិល103ស្ថាប័នបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយនៅថ្ងៃទី25កុម្ភៈនេះបង្ហាញក្តីកង្វល់ជាច្រើនចំពោះករណីអាញាធរហាមឃាត់ពលរដ្ឋមូលដ្ឋានមិនឲ្យចុះល្បាតព្រៃនិងធ្វើពិធីបុណ្យព្រៃឡង់ដែលជាការប៉ះពាល់ដល់ការអភិរក្សព្រៃឡង់បាត់សេចក្តីថ្លែងការណ៍សម្ដែងការគាំទ្រសកម្មភាពសហគមន៍ព្រៃឡង់ទាំង4ខេត្តនេះគឺដោយបញ្ជាក់ថាពួកគេមានសិទ្ធិការពារព្រៃឈើនិងធ្វើបុណ្យព្រៃឡង់តាមប្រពៃណីគឺពុំមានអ្វីត្រូវខុសច្បាប់នោះទេបាទសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ព័ត៌មាននិងសេចក្តីរីកាលំអិតជុំវិញបញ្ហានេះនៅក្នុងការផ្សាយរបស់អាស៊ីសេរីបន្ថែមម៉ោង30នាទីចុងក្រោយក្រោយនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីបន្តិចទៀតនេះបាទបលូននៅជាទីមេត្រីក្នុងព័ត៌មានដាច់ដោយឡែកមួយទៀតពលរដ្ឋប្រមាណ100នាក់តំណាងឲ្យជាង200គ្រួសារដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនចិន Union Development Group នៅស្រុកគិរីសាគរបានប្រមូលផ្ដុំគ្នានៅមុខសាលាខេត្តកោះកុងស្នើសុំឲ្យអភិបាលខេត្តនេះពន្យារដំណោះស្រាយជូនពួកគាត់បាទមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សយល់ថាអាជ្ញាធរនិងភាគីក្រុមហ៊ុនគួរតែគិតគូរផ្ដល់ដំណោះស្រាយសមរម្យណាមួយដែលពលរដ្ឋអាចទទួលបានប្រសើរជាងពន្យារពេលឲ្យអស់លាយបញ្ហានេះជាបន្តទៅទៀតនោះបាទលោកអូនភៀមនឹងរៀបការព័ត៌មាននេះនៅក្នុងនាទី30នាទីការផ្សាយរយៈពេល30នាទីចុងក្រោយរបស់អាស៊ីសេរីនេះពេលបន្តិចទៀតនេះបាទបាទទន្ទឹមគ្នានេះស្ថានទូតឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំប្រទេសកូរ៉េខាងត្បូងក៏អំពាវនាវដល់ពលរដ្ឋខ្មែរឲ្យបន្តធ្វើការងារប្រចាំថ្ងៃជាធម្មតានិងស្ដាប់តាមការណែនាំរបស់អាជ្ញាធរកូរ៉េអំពីការការពារជំងឺរលាកផ្លូវដង្ហើមឈ្មោះ COVID-19 បាទការអំពាវនាវនេះគឺកើតមានឡើងបន្ទាប់ពីប្រទេសកូរ៉េខាងត្បូងកំពុងផ្ទុះការរីករាលដាលនៃវីរុសកូវីដ-ប្រភេទថ្មីឬ COVID-19 ហើយបណ្ដាលឲ្យពលរដ្ឋខ្មែរដែលរស់នៅធ្វើការនិងសិក្សានៅទីនោះមានការព្រួយបារម្ភខ្លាំងបាទសូមអញ្ជើញលោកនាងក៏នឹងបានស្ដាប់សេចក្តីរីកាពិស្ដាជុំវិញព័ត៌មាននេះនៅក្នុងការផ្សាយរយៈពេល30នាទីបន្ថែមម៉ោងក្រោយនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីបន្តិចទៀតនេះដែរបាទបាទលោកនាងកញ្ញាទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលរៀបចំជូននៅខ្ញុំបាទមានរិទ្ធពីរដ្ឋធានី Washington សហរដ្ឋអាមេរិកបាទសូមលោកនាងរងចាំស្ដាប់នាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីវេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីបាទជាថ្មីម្ដងទៀតខ្ញុំបាទមានរិទ្ធសូមជម្រាបសួរលោកអ្នកនាងកញ្ញាអ្នកស្ដាប់អាស៊ីសេរីទាំងអស់ជាទីមេត្រីបាទនេះគឺជានាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីហើយដោយដែលខ្ញុំបានជម្រាបជូនលោកអ្នកនាងនៅមុននេះបន្តិចហើយថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី24កុម្ភៈហ្នឹងបានប្រកាសមិនស្នើឲ្យគណៈកម្មការអរបប្រគល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងមកកម្ពុជាវិញនោះឡើយបាទលោកក៏បានព្រមានបិទផ្លូវចរចាករណីកាត់ទោសលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិផងដែរបាទចំហមិនបើការជជែកចរចាជាមួយគ្នាខ្មែរគ្នាឯនេះគឺផ្ទុយស្រឡះពីអ្វីដែលលោកហ៊ុនសែនធ្លាប់ប្រកាសក្តែងក្តាយអំពីសន្តានចិត្តមនុស្សធម៌របស់កម្ពុជាជួយជនបរទេសពាក់ព័ន្ធនឹងករណីឆ្លងនិងរីករាលដាលនៃវីរុសកូវីដ-ប្រភេទថ្មីហៅកាត់ថា COVID-19 បាទតើចំហដាច់ណាត់របស់របបក្រុងភ្នំពេញមិនឆ្លើយតបទៅនឹងអនុសាសន៍របស់គណៈកម្មការអឺរ៉ុបជាគ្រោះថ្នាក់សម្រាប់កម្ពុជានៅអនាគតប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែរឬក៏យ៉ាងណានោះបាទនេះគឺជាប្រធានបទដែលយើងនឹងលើកយកមកជជែកគ្នានៅក្នុងនាទីវេទិកាអ្នកស្ដាប់អាស៊ីសេរីនៅពេលនេះហើយវាគ្មិនកិត្តិយសរបស់យើងគឺមាន2រូបគឺបណ្ឌិតយ៉ងសង្កូម៉ាលោកជាអ្នកជំនាញកសិកម្មនិងជាសហស្ថាបនិកគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយនិងលោករងឈុនលោកជាអតីតសមាជិកគណៈកម្មការជាតិរៀបចំការបោះឆ្នោតនិងជាទីប្រឹក្សាសមាគមគ្រូបង្រៀនកម្ពុជាអៃក្រិចបាទខ្ញុំសូមជម្រាបសួរលោកទាំងពីរពីចម្ងាយសិនបាទ
បាទសូមជម្រាបសួរបាទបាទអរគុណណាស់ហើយក្រុមការងាររបស់យើងកំពុងព្យាយាមតាក់ទងទៅលោកបណ្ឌិតយ៉ងសង្កមាដើម្បីអញ្ជើញលោកមកចូលរួមធ្វើជាវាគ្មិនណាហើយនឹងពិភាក្សាជំវិញករណីប្រធានបទខាងលើនេះហើយប្រសិនបើលោកនាងចាប់អារម្មណ៍ហើយមានបំណងចង់ចូលរួមដាក់ជាសំណួរនិងផ្ដល់ជាមតិយោបល់ណាមួយនៅក្នុងនេតិវេទិកាអ្នកស្ដាប់អាស៊ីសេរីនេះលោកនាងអាចសរសេរជាឈ្មោះនិងលេខទូរស័ព្ទនៅក្នុងសារ Messenger ដែលជាកម្មវិធីដាច់ដោយឡែកនៅក្នុង Facebook អាស៊ីសេរីនេះហើយសូមអញ្ជើញសរសេរជាឈ្មោះនិងលេខទូរស័ព្ទដើម្បីឲ្យក្រុមការងារអាស៊ីសេរីអាចហៅទូរស័ព្ទទៅលោកនាងហើយចូលរួមដាក់ជាសំណួរផ្ទាល់ទៅកាន់វាគ្មិនកិត្តិយសរបស់យើងទាំងពីររូបនេះជុំវិញប្រធានបទខាងលើនេះបាទការផ្សាយរបស់អាស៊ីសេរីនៅពេលនេះគឺនាទីវិទ្យាអ្នកស្ដាប់អាស៊ីសេរីនេះនឹងធ្វើឡើងរយៈពេល45នាទីរហូតដល់ម៉ោង 8:30 នាទីហើយបន្ទាប់ពីនេះទៅគឺអាស៊ីសេរីនឹងផ្សាយបន្តរហូតដល់ម៉ោង 9 យប់នេះគឺយើងនឹងមានព័ត៌មានផ្សេងៗបន្ថែមទៀតបាទលោកនាងជាទីមេត្រីដោយដែលលោកនាងបានជ្រាបស្បហើយគឺ2សប្តាហ៍ក្រោយពេលដែលគណៈកម្មការអឺរ៉ុបបានសម្រេចដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ឬក៏ហៅពាក្យពេញថាគ្រប់មុខទំនិញទាំងអស់លើកលែងតែអាវុធដែលគេស្គាល់ជាភាសាអង់គ្លេសថា Everything but Arms ពីកម្ពុជាចំនួន 20% ដែលការដកហូតនេះត្រូវគេមើលឃើញថាជាការដកហូតដោយផ្នែកគឺមិនមែនជាការដកហូតទាំងស្រុងនោះទេហើយទៅលើតម្លៃទំនិញនាំចេញរបស់កម្ពុជាទៅកាន់ទីផ្សារអឺរ៉ុបតម្លៃ1000លានអឺរ៉ូឬក៏ស្មើនឹងជិត1100លានដុល្លារអាមេរិកក្រោយពីបានរកឃើញថាកម្ពុជាបានរំលោភធ្ងន់ធ្ងរជាប្រព័ន្ធទៅលើសិទ្ធិពលរដ្ឋសិទ្ធិនយោបាយនិងសិទ្ធិការងារនិងដីធ្លីជាដើមនោះបាទមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែននៅតែប្រកាសជំហរដាច់ណាត់មិនព្រមស្ដារប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនោះទេលោកបានប្រកាសបិទផ្លូវចរចាជាមួយគណៈបព្វឆាំងករណីកាត់ទោសលោកកឹមសុខានិងមិនស្នើឲ្យគណៈកម្មការអឺរ៉ុបប្រគល់ប្រព័ន្ធអនុគ្រោះពន្ធទាំងស្រុង 100% មកកម្ពុជាដោយការពីពេលអតីតកាលកាលដែលលោកមិនទាន់បានសម្លាប់និងបំផ្លាញប្រជាធិបតេយ្យនោះឡើយបតាចំហរដាច់ណាត់របស់របបក្រុងភ្នំពេញមិនព្រមឆ្លើយតបទៅនឹងអនុសាសន៍របស់គណៈកម្មការអឺរ៉ុបនេះអាចជាគ្រោះថ្នាក់សម្រាប់កម្ពុជានិងអនាគតប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែរឬយ៉ាងណានោះបាទនេះជាប្រធានបទដែលយើងនឹងជជែកពិភាក្សាគ្នាជាមួយវាគ្មិនកិត្តិយសរបស់យើងទាំងពីររូបគឺលោកបណ្ឌិតយ៉ងសង្កមានិងលោករងឈុនបាទឥឡូវនេះក្រុមការងាររបស់យើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកបណ្ឌិតយ៉ងសង្កមាបានហើយបាទសូមជម្រាបសួរលោកបណ្ឌិតយ៉ងសង្កមាពីចម្ងាយបាទបាទអរគុណណាស់ជាបឋមមុននឹងខ្ញុំងាកសំណួរទៅកាន់លោករងឈុនហើយយើងចាប់ផ្ដើមពិភាក្សាជុំវិញប្រធានបទថាតើចំហដាច់ណាត់បិទផ្លូវចរចានឹងមិនខ្ចីស្នើសុំឲ្យគណៈកម្មការអឺរ៉ុបប្រគល់ប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងមកកម្ពុជាវិញនោះតើនេះជាបញ្ហាសម្រាប់កម្ពុជាទៅថ្ងៃខាងមុខយ៉ាងណាខ្លះនោះជាបឋមខ្ញុំសូមដាក់ជាសំណួរទៅកាន់លោកបណ្ឌិតយ៉ងសង្កមាបាទលោកបណ្ឌិតយ៉ងសង្កមាខ្ញុំនៅចាំបានថានៅមុនពេលដែលគណៈកម្មការអឺរ៉ុបបានសម្រេចដកហូតជាផ្លូវការនៃការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធនេះដល់កម្ពុជានោះលោកបណ្ឌិតនឹងបានធ្វើការប្រមើលមើលឃើញហើយការវិភាគរបស់លោកបណ្ឌិតហាក់បីដូចជាត្រូវទៅនឹងស្ថានភាពនៅពេលដែលគណៈកម្មការអឺរ៉ុបសម្រាប់ជាផ្លូវការដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជាកាលនោះលោកបណ្ឌិតបានមានប្រសាសន៍ថាគណៈកម្មការអឺរ៉ុបគឺទំនងជានឹងដកហូតដោយផ្នែកមិនមែនដកហូតទាំងស្រុងនៅប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជានោះឡើយហើយជាលទ្ធផលគឺនៅថ្ងៃទី12ខែកុម្ភៈហ្នឹងគឺគណៈកម្មការអឺរ៉ុបប្រកាសណាស់គឺបានសម្រេចដកហូតបណ្ដោះអាសន្នជាផ្លូវការហ្នឹងគឺនៅផ្នែកខ្លះនៃប្រព័ន្ធអនុគ្រោះពន្ធ EBA ដល់កម្ពុជាហ្នឹងគឺចំនួន 20% ដែលស្មើនឹងតម្លៃនាំចេញកម្ពុជាដល់ទៅជាង1100ឬក៏ជិត1100លានដុល្លារអាមេរិកឯណោះបាទលោកបណ្ឌិតយ៉ងសង្កមាភ្លាមភ្លាមនោះគឺពីសប្តាហ៍ក្រោយមកទៀតគឺលោកហ៊ុនសែនកាលពីថ្ងៃម្សិលមិញហ្នឹងគឺលោកបានចេញមុខឲ្យមកប្រកាសពីជំហរដាច់ណាត់របស់កម្ពុជាបើទោះបីជានៅក្នុងសក្តីសម្រាប់ចិត្តរបស់គណៈកម្មការអឺរ៉ុបហ្នឹងមិនមែនជាសក្តីសម្រាប់ចិត្តដាច់ណាត់ថានឹងដកហូតជារៀងរហូតដល់កម្ពុជានោះទេក៏ប៉ុន្តែគណៈកម្មការអឺរ៉ុបក៏បានបើកផ្លូវឲ្យកម្ពុជានឹងមានការអាចអនុញ្ញាតឲ្យញ៉ាត់នយោបាយខ្មែរនឹងចរចាគ្នាហើយប្រសិនបើមានការត្រូវរើគ្នាណាមួយនឹងគណៈកម្មការអឺរ៉ុបក៏ទុកច្រកឲ្យមានការប្រគល់ប្រព័ន្ធអនុគ្រោះពន្ធឬក៏ឋានៈនៃការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធទាំងស្រុងមកឲ្យកម្ពុជាវិញនោះដែរក៏ប៉ុន្តែផ្ទុយទៅវិញលោកហ៊ុនសែនបានចេញមុខប្រកាសនៅឯទីស្តីការគណៈរដ្ឋមន្ត្រីរបស់លោកកាលពីថ្ងៃម្សិលមិញដាច់ណាត់ហើយថាកម្ពុជានឹងមិនស្នើសុំឲ្យគណៈកម្មការអឺរ៉ុបប្រគល់
ប្រព័ន្ធអនុគ្រោះពន្ធនេះទាំងស្រុងមកឲ្យកម្ពុជាវិញនោះទេបាទមុននឹងខ្ញុំចង់បានចំណាប់អារម្មណ៍ពីលោកបណ្ឌិតខ្ញុំសូមចាក់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី24ខែកុម្ភៈម្សិលមិញបាទដែលលោកថ្លែងនៅឯទីស្តីការគណៈរដ្ឋមន្ត្រីជុំវិញបញ្ហា EBA នេះដូចទៅបាទកម្ពុជាបានបំរុងទុកថានឹងមិនមានការវិលត្រឡប់នៃ EBA ដែល EU បានព្រួនោះទេសូមបញ្ជាក់ជូនចំពោះប្រជាពលរដ្ឋកម្ពុជានិងអ្នកនយោបាយកម្ពុជាឲ្យបានជឿថាកម្ពុជានឹងមិនស្នើសុំត្រឡប់មកវិញនៅ EBA 20% នោះទេនេះជាការឆ្លើយតបបញ្ជាក់យ៉ាងច្បាស់ហើយសូមកុំមកធ្វើចលនាអ្វីតទៅសោះហើយអ្នកនយោបាយនៅក្នុងប្រទេសកម្ពុជាក៏សូមកុំសង្ឃឹមថាខ្មោចដែលវាងាប់ទៅហើយនោះវាអាចរស់ឡើងវិញបានឲ្យសោះសូមកុំរងចាំកម្ពុជាបានត្រៀមស្មារតីទៅលើបញ្ហាការបាត់បង់ EBA ប្រមាណជា 20% បាទលោកបណ្ឌិតយ៉ងសង្កមាលោកបណ្ឌិតបានជ្រាបស្រាប់ហើយប្រសាសន៍របស់លោកហ៊ុនសែននេះតើអ្វីទៅជាប្រតិកម្មរបស់លោកបណ្ឌិតហើយលោកបណ្ឌិតយល់ឃើញថានេះឬជាចំហឈ្នះឈ្នះរបស់លោកហ៊ុនសែនដែលលោកតែងតែអួតក្តែងក្តាយអំពីយុទ្ធសាស្ត្ររបស់លោកនោះបាទប្រតិកម្មរបស់គាត់នេះគឺចំពោះខ្ញុំអត់មានជាការភ្ញាក់ផ្អើលទេហើយដូចយើងបានពិភាក្សាគ្នាពីមុនការសម្រេចចិត្តថ្ងៃ12កុម្ភៈនេះបាទដដែលគឺថាពីតពីការសម្រេចចិត្តចូលលើគោលការណ៍មនុស្សធម៌និងគោលការណ៍កាតូតនិយាយថាថាពីអឺរ៉ុបបើគេផ្ដាច់អនុប្រព័ន្ធខ្លាំងគេមករំផលប៉ះពាល់ខ្លាំងដល់ទេកិច្ចដល់ជីវភាពកម្មករចឹងហើយទាំងនោះក៏គេចង់បាក់ច្រកដើម្បីធ្វើការជាមួយរដ្ឋាភិបាលដឹកនាំនៅគណៈបច្ចេកជននោះដើម្បីធ្វើដំណើរទៅដើម្បីក្នុងការស្ដារឡើងវិញឬក៏ខាងជាសុខស្គីគ្រប់កម្មជានេះបាទហើយយើងដឹងថាការសម្រាប់ថ្ងៃ12ខែនេះមាននៃទីនៃទី1គឺសារសំខាន់ទី1គឺអ្វីដែលថាពីអឺរ៉ុបទៅវិញធ្វើនោះគឺគេធ្វើឲ្យគឺទៅតាមនីតិកម្មគូការដើមរបស់គេប៉ុន្តែការធ្វើអឺ 20% នេះគឺដូចខ្ញុំបញ្ជាក់មិនដឹងហើយសំខាន់មួយទៀតនេះគឺជាសារដូចកដានគឺតកតនឹងការបើកក្រោយដើម្បីធ្វើការទីមុខជាមួយរដ្ឋាភិបាលរដ្ឋកម្មណបតិជននេះហើយគាត់ថារបស់គាត់នេះគាត់លើកឡើងដោយរដ្ឋាភិបាលនឹងលើកឡើងហ្នឹងគាត់ឲ្យឃើញថាបញ្ហាប៉ុណ្ណឹងវាមិនធ្ងន់ហូរទេគាត់ទេគាត់គិតថាគាត់ផលប៉ះពាល់តើតនការនាំចំ 20% វាអាចប៉ះពាល់ដល់កម្មករផ្នែក70,000នាក់ប្រសិនរួមចាក់បុគ្គលទាំងអស់ហ្នឹងបាទតែអ្វីដែលធ្ងន់ទៀតហ្នឹងតើនៅពេលដែលសារដកអនុគ្រោះពន្ធហ្នឹងហើយគ្រប់សំនឹងបញ្ហាថ្មីកើតមានឡើងរឿងកូរ៉ូណារឿងអីឡើងហ្នឹងគឺរឿងយើងធ្ងន់ធ្ងរថែមទៀតបាទអញ្ចឹងគឺគាត់ចង់ថារកដៅដល់អ្នកប្រតិភិនហ្នឹងគាត់ចាក់បាច់មុខក្នុងការខុសត្រូវលើទីទៀតជាងជាងជាមួយនោះគាត់ដោះស្រាយបញ្ហាហ្នឹងយ៉ាងម៉េចបាទពីរឿងសេដ្ឋកិច្ចរឿងការងារហើយនិងការស្ដារឡើងវិញនៅអាជីវកម្មរបស់ពួកបាទបាទបាទក៏ប៉ុន្តែលោកបណ្ឌិតបើសិនជាបើទោះបីជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ្នឹងបានប្រកាសថាការមិនស្នើសុំនេះលោកបណ្ឌិតមើលឃើញថាជាជំហរមួយចង់បង្ហាញឲ្យគេឯងឃើញថាកម្ពុជានៅតែរឹងមាំអីដដែលហ្នឹងស្របពេលដែលយើងកំពុងតែទទួលរងឥទ្ធិពលខ្លាំងណាស់ពាក់ព័ន្ធនឹងបញ្ហាវិបត្តិសេដ្ឋកិច្ចដែលអាចនឹងកើតឡើងនៅក្នុងពាក់កណ្ដាលឆ្នាំនេះឬក៏ចុងឆ្នាំនេះដែលយើងមិនទាន់មើលឃើញនោះតើដែលអាចបង្កឡើងដោយបញ្ហារីករាលដាលនៃវីរុសកូវីដ-19ប្រភេទថ្មីឬយើងហៅ COVID-19 អីជាដើមហើយជាពិសេសហ្នឹងគឺកម្ពុជាយើងហ្នឹងរងបញ្ហាធំមួយទៀតសម្រាប់សេដ្ឋកិច្ចរបស់ខ្លួនហ្នឹងគឺការដកប្រព័ន្ធអនុគ្រោះពន្ធ EBA 20% ក៏ប៉ុន្តែ 20% នេះมันបានធ្វើឲ្យលោកហ៊ុនសែនងាកមករកຕົកចរចានោះទេតើលោកបណ្ឌិតយ៉ងសង្កមាខ្លួនឯងមើលឃើញថាការដក 20% របស់គណៈកម្មការអរ៉ុបនេះជាមើលទៅដូចថារៀងស្រាលបន្តិចដែលលោកហ៊ុនសែននៅតែមិនអើពើឬក៏យ៉ាងម៉េចបាទបានរៀបត្រាបន្តិចវាដកមែនតែដករៀបត្រាបន្តិចហើយប៉ុន្តែសំខាន់ទៅលើសមត្ថភាពរបស់គណៈបព្វជិជនដែលគង់ដឹករងរដ្ឋាភិបាលហ្នឹងអាចដកស្រាយអត្រាបន្តិចបានត្រឹមណាតែគាត់តែនឹងលើកថាគាត់ត្រៀមថវិកាជាតិរហូតដល់3000លានសម្រាប់ទប់ទល់បញ្ហាហ្នឹងតែវាមានបទប្រកាសអត់ហើយគាត់បានចេញនៅវិធានការមួយចំនួនដូចជាការឧបត្ថម្ភដល់កម្មកសេដ្ឋកិច្ចគោលយោបាយជាតិមូលដ្ឋានឧបត្ថម្ភនឹងកម្មកពីអត់កាងនេះគឺបាទ
ឯងតកតនការជួយគាំទ្រដល់រោងចក្រដើម្បីឲ្យឈរជើងអញ្ចឹងបើសិនជាគាត់គិតថាគាត់អាចធ្វើនឹងបានអានឹងគាត់គាត់បានជាចំហររបស់គាត់ហ្នឹងនៅរឹងមាំថាមិនចោលចាមិនអីហើយមិនឲ្យត្រឡប់ទៅវិញមិនឲ្យទៅសម្រាប់ត្រឡប់ទៅវិញតកតនឹងថ្ងៃដាក់ពីខែសីហាហ្នឹងអញ្ចឹងចង់គាត់គិតថាគាត់អាចរួចបានគាត់អាចធ្វើបានតែអ្វីដែលសំខាន់មកទៀតនោះគឺបញ្ហាសេដ្ឋកិច្ចជាតិយើងប្រឈមតកតនឹងលើកមួយនឹងជាបញ្ហាកូវីដបញ្ហាហ្នឹងហើយវារឿងលើរឿងបណ្ដាយើងនឹងថាគាត់នឹងសមត្ថភាពរបស់គាត់នឹងការបោះឆ្នោតហ្នឹងកម្រិតណាយើងនិយាយតាមមើលហើយបន្តណាយើងទាំងអស់នេះក៏យើងបារម្ភវិញជាបាទបាទអរគុណលោកបណ្ឌិតយ៉ាងសង្គមបាទមុនឆ្នាំទៅវារឿងវិស័យបាទបាទបាទខ្ញុំនឹងងារសំណួរបន្តជាមួយនឹងលោកបណ្ឌិតបន្ថែមទៀតក៏ប៉ុន្តែឥឡូវនេះខ្ញុំចង់ងារសំណួរទៅកាន់លោករងឈុនវិញម្ដងបាទលោករងឈុនលោកជាអ្នកតាមដានសម្បំណាស់ជុំវិញបញ្ហារឿងដែរគណៈកម្មការអរបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA នេះហើយក្រុមដែលសហជីពដែលលោកតំណាងហ្នឹងគឺក៏កំពុងគិតគូរពីបញ្ហាផលប៉ះពាល់អវិជ្ជមានមួយចំនួនធំនឹងថាតើត្រូវធ្វើយ៉ាងម៉េចជាបន្តក៏ប៉ុន្តែប្រសាសន៍របស់លោកហ៊ុនសែនម្សិលមិញនេះលោកបញ្ជាក់ឲ្យថាមិនត្រូវធ្វើចលនាណាមួយនោះទេលោកនឹងមិនអនុញ្ញាតឲ្យកើតមានឡើងឡើយជុំវិញករណីរឿងដែលកម្ពុជាបាត់បង់ EBA នេះតើសម្រាប់លោករងឈុនផ្ទាល់លោកយល់ឃើញយ៉ាងម៉េចដែរចំពោះចំហដាច់ណាត់របស់កម្ពុជាថាមិនខ្ចីទៅសុំឲ្យគណៈកម្មការរដ្ឋបកុល 100% នៃ EBA មកឲ្យខ្លួនវិញនោះបាទចំពោះខ្ញុំមើលឃើញថារដ្ឋាភិបាលកម្ពុជាយើងមិនអាចរស់នៅឯកោហើយពឹងផ្អែកតែលើចិនតែមួយផ្នែកនោះបានទេពីព្រោះដើម្បីថាសេដ្ឋកិច្ចវាត្រូវតែមានការទំនាក់ទំនងការពឹងផ្អែកទៅសហភាពអឺរ៉ុបសហរដ្ឋអាមេរិកនិងបណ្ដាប្រទេសផ្សេងផ្សេងទៀតជាពិសេសយើងត្រូវធ្វើម៉េចដើម្បីរក្សាការងារជូនកម្មករកម្មការិនីប្រាក់ចំណូលជូនប្រជាពលរដ្ឋក៏ដូចជាកម្មករកម្មការិនីហើយយើងឃើញថា 20%បាទខ្ញុំបានទទួលព័ត៌មានពីនាយកជក់ក៏ដូចអ្នកបញ្ជាទិញយើងមើលទំហំតូចប៉ុន្តែបើយើងមើលបច្ចេកទេសវាប៉ះពាល់ធំបាទប៉ះពាល់ធំហើយវាមានភាពស្មុគស្មាញណាស់អញ្ចឹងរឿងនេះមិនមែនជារឿងដោយឱកាសអះអាងរបស់លោកនាយករដ្ឋមន្ត្រីទេវានឹងមានផលប៉ះពាល់ធ្ងន់ធ្ងរបើតាមការអះអាងរបស់នយោជកដែលខ្ញុំបានចែកក្រៅផ្លូវការហើយយើងដឹងហើយថាពេលនេះសហភាពអឺរ៉ុបបានពមៀនដាក់ទណ្ឌកម្មហើយគេទៅវេលាឲ្យយើងមួយខែទៅមុខទៀតហើយវានឹងអាចកើតមានបន្តបន្តទៀតដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីអីក៏គេកំពុងតែពិនិត្យមើលតាមដានយ៉ាងដិតដល់ទៅនឹងជំហររដ្ឋាភិបាលកម្ពុជាថាតើមានការប្រែប្រួលស្ថានភាពឬមួយថាការស្ដារឡើងវិញទេនៃការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាយើងនឹងហើយបើសិនជា 20% នេះរដ្ឋាភិបាលកម្ពុជាមិនធ្វើការកែលម្អទេប្រទេសផ្សេងផ្សេងទៀតហ្នឹងគេនឹងចូលរួមដាក់តនកម្មលើកម្ពុជាយើងបន្តបន្តទៀតបាទអានេះវាជាបញ្ហាហើយពួកផ្សំជាមួយជំងឺថែមទៀតផងអញ្ចឹងវាទៅប្រឈមខ្លាំងសម្រាប់ប្រជាបាទបាទអរគុណលោករងជនបាទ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 ខ្ញុំចាប់អារម្មណ៍ប្រសាសន៍របស់លោកដងឈុនដែលមានប្រសាសន៍ថាទោះបីជាគណៈកម្មការអរ៉ុបដកហូតប្រព័ន្ធអនុគ្រោះពន្ធ EBA ពីកម្ពុជា 20% ក៏ដោយដែលយើងមើលទៅឃើញតិចតួចក៏ប៉ុន្តែទំហំប៉ះពាល់នោះគឺធំហើយស្មុគស្មាញហើយវាអាចនឹងរីករាលដាលដល់ប្រទេសដទៃទៀតជាពិសេសសហរដ្ឋអាមេរិកអីជាដើមនឹងអាចនឹងឲ្យគេសម្រេចចិត្តទៅថ្ងៃអនាគតក៏ដកហូតឬក៏ព្យួរប្រព័ន្ធអនុគ្រោះពន្ធពិសេសរបស់គេឬហៅកាត់ថា GSP របស់ខ្លួននោះដែរបាទក៏ប៉ុន្តែទន្ទឹមនឹងនោះលោកហ៊ុនសែនបានសម្រេចថានឹងមិនងាកមកចរចាជាមួយនឹងមន្ត្រីគណៈបកសង្គ្រោះជាតិឬក៏ផ្ដល់ការលើកលែងទោសដល់លោកកឹមសុខានោះឡើយមុននឹងខ្ញុំបាទចង់បានដាក់សំណួរទៅកាន់លោករងឈុនខ្ញុំសូមចាក់ប្រសាសន៍របស់លោកហ៊ុនសែនត្រង់កន្លែងនេះបន្តិចបាទណាយត្រូវចាំណាយយកថ្ងៃទី29ខែធ្នូ2013គឺជាថ្ងៃប្រាច់ប្រត់ក្នុងការផ្ដួលរំលំបន្ទាប់ពីណាយប្រាជ្ញាទៅលើរឿងនេះហើយ
ហិង្សាបានកើតឡើងនៅផ្លូវវែងស្រេងចុងឆ្នាំ2013និងដើមឆ្នាំ2014មនុស្សប្រមាណអ្នកបានស្លាប់ទ្រព្យសម្បត្តិសាធារណៈនិងឯកជនតើអ្នកណាត្រូវសងអ្នកឯងត្រូវតែទទួលនៅតន្តកម្មបែបនេះគឺមិនអាចលើកលែងបានទេមិនអាចលើកលែងបាទការប្រកាសម្ដងហើយម្ដងទៀតថាមិនលើកលែងទោសករណីលោកកឹមសុខាបើទោះបីជាមិនទាន់កាត់ទោសក៏ដោយលោកហ៊ុនសែនបានប្រកាសចំនួនតុលាការនិងចេញមុខបញ្ជាថាបីដូចជាការបញ្ជាទៅប្រព័ន្ធតុលាការឲ្យបើកបន្តថាកម្ពុជាមិនរៀបថយលើដំណើរការកាត់ក្តីលោកកឹមសុខាតទៅទៀតនោះទេបាទករណីលោកកឹមសុខាជាករណីសំខាន់មួយនៅក្នុងលក្ខខណ្ឌនានាដែលគណៈកម្មការអឺរ៉ុបអាចនឹងប្រគល់មកវិញនៅប្រព័ន្ធអនុគ្រោះពន្ធ EBA ទាំងស្រុងគឺលើកលែង 20% ដល់កម្ពុជាប្រសិនបើមានការត្រូវរើគ្នាឬក៏ចរចានៅពេលអនាគតណាមួយនោះបាទលោករងឈុនផ្ទាល់លោកមើលឃើញថាចំហរបស់លោកហ៊ុនសែនដែលមិនខ្ចីបើកការជជែកពិភាក្សាឬកិច្ចសន្ទនានយោបាយជាមួយខ្មែរគ្នាឯងខណៈដែលលោកព្យាយាមបង្ហាញឲ្យបរទេសឃើញថាកម្ពុជានឹងមានចិត្តមនុស្សធម៌ណាត់សម្ដៅបណ័យទៅដល់ជនជាតិបរទេសដែលឆ្លងមេរោគ COVID-19 អីអានោះក៏ប៉ុន្តែជាមួយខ្មែរគ្នាឯងលោកបែជាបញ្ចេញសារថាយ៉ាងដាច់ណាត់គឺมันមានការលើកលែងទោសมันមានការចរចាมันជជែកគ្នានេះការធ្វើយ៉ាងដូចនេះគឺធ្វើឲ្យបរទេសគេមើលឃើញទៅយ៉ាងម៉េចទៅវិញហើយលោកចាប់អារម្មណ៍ថាករណីដែលខ្មែរมันព្រមជជែកគ្នាมันព្រមចរចាដោះស្រាយរឿងនយោបាយនេះតើទៅថ្ងៃអនាគតវានឹងបង្កផលប៉ះពាល់យ៉ាងណាខ្លះបាទសូមអញ្ជើញលោករងជនបាទជុំវិញបញ្ហានេះបើយើងមើលអំពីចំហហើយការអះអាងរបស់គាត់ដែលធ្វើទៅនឹងជនបរទេសដែលមកចោលចោតនៅកំពង់ផែកំពង់សោមហ្នឹងគាត់បង្ហាញអំពីមនុស្សធម៌គុណធម៌ប៉ុន្តែវាផ្ទុយទៅនឹងការចង់បានរបស់ប្រជាពលរដ្ឋខ្មែរហើយអ្វីដែលគាត់ធ្វើគាត់មិនបានធ្វើមកលើប្រជាពលរដ្ឋខ្មែរដែលចង់បានអំពីថាគុណធម៌របស់គាត់មកលើប្រជាពលរដ្ឋខ្មែរពីព្រោះប្រជាពលរដ្ឋខ្មែរគាត់ចង់ឃើញនយោបាយខ្មែរចូលតក់អង្គជាជាគ្រារកដំណោះស្រាយដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាហើយបើសិនជាការអះអាងរបស់គាត់មិនខ្វល់ហើយមិនមានការចរចាស្វែងរកដំណោះស្រាយនយោបាយគេជឿនឹងហើយថាកម្ពុជាវានឹងទទួលផលប៉ះពាល់ហើយអ្នកដែលទទួលរងផលប៉ះពាល់នោះគឺប្រជាពលរដ្ឋខ្មែរមិនមែនអ្នកណាក្រៅពីប្រជាពលរដ្ឋខ្មែរនោះទេហើយអ្វីដែលគាត់អះអាងថាមិនបើកផ្លូវហើយមិនត្រូវតែធ្វើការកាត់ទោសអាហ្នឹងវាជាការជ្រៀតជ្រែកមួយដល់ប្រព័ន្ធតុលាការទៀតផងជាងដឹងហើយតុលាការនៅកម្ពុជាបើសិនជាអ្នកមានអំណាចធំហើយនិយាយបែបនេះវាជាអតិពលអាក្រក់ទៅស្ថាប័នក៏ដូចជាការកំពុងតែធ្វើសវនាការកាត់ក្តីករណីរឿងលោកកម្មសិកាវាជាអតិពលអាក្រក់ទៅករណីទាំងអស់ហ្នឹងបាទបាទអំបញ្ញមិញលោករងជនបានមានប្រសាសន៍ថាអ្វីដែលពលរដ្ឋខ្មែរចង់ឃើញទូទៅហ្នឹងគឺគេចង់ឃើញថាអ្នកនយោបាយខ្មែរចេះជជែកពិភាក្សាគ្នាដោះស្រាយបញ្ហាប្រទេសជាតិជាធំហើយក៏ប៉ុន្តែទង្វើរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហាក់ផ្ទុយពីអ្វីដែលជាការចង់បានរបស់ពលរដ្ឋខ្មែរទូទៅអញ្ចឹងលោករងជនអាចមើលឃើញថាបញ្ហាដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចង់បង្ហាញឲ្យគេឯងឃើញថាកម្ពុជាមានទឹកចិត្តមនុស្សធម៌ហើយលោកជាមេដឹកនាំគុណធម៌ហ្នឹងទាំងអស់នេះសុទ្ធតែជាទឹកចិត្តមនុស្សធម៌និងគុណធម៌ខ្លាំងខ្លាយឬក៏យ៉ាងណាបាទចំពោះការបង្ហាញទឹកចិត្តចំពោះជនបរទេសវាជាការល្អប្រសើរសម្រាប់ថាបង្ហាញអំពីគុណធម៌ចិត្តមនុស្សធម៌ប៉ុន្តែគុណធម៌ចិត្តមនុស្សធម៌របស់លោកនាយករដ្ឋមន្ត្រីត្រូវតែធ្វើចំពោះប្រជាពលរដ្ឋខ្លួនឯងផងដែរយើងមិនឲ្យប្រជាពលរដ្ឋទាំងគណៈបកដែលគាំទ្រគណៈបកប្រឆាំងទាំងគាំទ្រគណៈបកកណ្ដាលអំណាចពួកគាត់មិនចង់ឃើញស្ថានភាពនៅកម្ពុជានឹងចេះតែអូសបន្លាយបន្តទៅទៀតគ្មានដំណោះស្រាយនោះទេការវិបត្តិនយោបាយនឹងហើយក៏ធ្វើឲ្យរបបនៅទំនុកចិត្តអ្នកវិនិយោគទុនទោះបីការដកប្រព័ន្ធអនុគ្រោះពន្ធ 20% ទំហំតូចមែនតែវិបត្តិនយោបាយមិនត្រូវដោះស្រាយទេពេលហ្នឹងអ្នករកស៊ីដែលមានទុនរាប់លានគេមិនអាច
បន្តប្រដាក់ទុនវិនិយោគនៅកម្ពុជាយើងបន្តទៅទៀតបានទេហើយអ្នកដែលក្រងនឹងមកវិនិយោគទុននៅកម្ពុជាក៏គេមិនអាចយកលុយរាប់លានមករកស៊ីនៅស្រុកខ្មែរដល់ប្រថុយប្រឋានក្នុងស្ថានភាពដែលមានវិបត្តិនយោបាយទេពីព្រោះគេវាគ្មានអត្តនុកចិត្តទៅលើស្ថានភាពនៅកម្ពុជាយើងបាទអញ្ចឹងគេមិនអាចប្រថុយប្រឋានបានទេហើយចិត្តហើយបានជាយើងតែបារម្ភថាវានឹងមានផលប៉ះពាល់ធំធេងណាបើសិនជាមិនមានការដោះស្រាយវិបត្តិនយោបាយនៅកម្ពុជាទេបាទបាទអរគុណលោករងឈុនសម្រាប់ប្រិមិត្តអ្នកស្ដាប់ដែលទើបបើកស្ដាប់អាស៊ីសេរីតាមបណ្ដាញសង្គម YouTube ឬក៏ Facebook ឬក៏ទើបស្ដាប់អាស៊ីសេរីតាមប្រព័ន្ធ Shortwave ឬក៏រលកធាតុអាកាសកម្រិតខ្លីនោះបាទនៅពេលនេះគឺជានីតិវេទិកាអ្នកស្ដាប់អាស៊ីសេរីហើយយើងកំពុងភាសាគ្នាជុំវិញប្រធានបទអំពីជំហរកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថានឹងមិនខ្ចីស្នើគណៈកម្មការអឺរ៉ុបឲ្យប្រគល់ប្រព័ន្ធអនុគ្រោះពន្ធEBA ទាំងស្រុងមកឲ្យកម្ពុជាវិញនោះទេក្រោយពេលដែលគណៈកម្មការរដ្ឋបានសម្រេចដកហូត EBA 20% ពីកម្ពុជាទៅហើយនោះបាត់ប៉ះសិនមកលោកអ្នកនាងចាប់អារម្មណ៍ចង់ចូលរួមដាក់ជាសំណួរទៅកាន់វាគ្មិនកិត្តិយសរបស់យើងនាពេលនេះលោកអ្នកនាងអាចដាក់ជាឈ្មោះនិងលេខទូរស័ព្ទនៅក្នុងប្រអប់ខ្ទង់ comment ក៏បានឬក៏សរសេរជាឈ្មោះនិងលេខទូរស័ព្ទចូលទៅក្នុងកម្មវិធី Messenger ឬក៏សាររបស់អាស៊ីសេរីតាម Facebook នេះហើយក្រុមការងាររបស់យើងនឹងអញ្ជើញលោកអ្នកនាងចូលរួមដាក់ជាសំណួរផ្ទាល់ទៅកាន់វាគ្មិនបាទឥឡូវនេះយើងមានអ្នកស្ដាប់មួយរូបគឺលោកសវណ្ណពីកំពង់ធំលោកចង់ចូលរួមដាក់ជាសំណួរបាទសូមជម្រាបសួរលោកសវណ្ណបាទបាទជម្រាបសួរបាទលោកមិត្តបាទបាទបាទសូមអញ្ជើញដាក់ជាសំណួរផ្ទាល់តែម្ដងទៅបាទបាទខ្ញុំមានសំណួរខ្លីទេនឹងសូមបានមានសំណួរវិញដែរបាទសួរទៅកាន់ខាងជួរស៊ីសេរីនឹងប៉ុន្តែសំណួរលើកនេះសូមបាទសូមជម្រាបសួរលោកក្រុមជនផងហើយក៏សូមជម្រាបសួរដល់ប្រជាស៊ីសេរីទាំងអស់ដែលលោកមានទ្រត់ហើយក៏សូមជម្រាបសួរដល់លោកយ៉ងសាំងអូម៉ាផងបាទគូពេលនេះខ្ញុំចង់សួរថាអាមេរិកាំងដែលមានបំណងចង់ជួយកម្ពុជាជួយហេតុអីបានជាអាមេរិកាជួយកម្ពុជាដូចនេះពេលទុកឱកាសឲ្យប្រមុខរដ្ឋថាពិបាកកម្ពុជាមានឱកាសកាន់តែធ្វើឬប្រកាសឡើងស្វែងតឡើងជូនចំពោះប្រជាជាតិខ្លួនឯងបាទសូមសួរតប៉ុណ្ណឹងសូមអរគុណបាទអរគុណលោកសវណ្ណពីកំពង់ធំបាទខ្ញុំសូមងាកទៅលោកបណ្ឌិតយ៉ងសង្កូម៉ាជំនាញសំណួររបស់លោកកំពង់ធំលោកសវណ្ណនេះបាទយើងឃើញថាពលរដ្ឋកម្ពុជាជាច្រើនរូបនោះហាក់បីដូចជាពឹងផ្អែកទាំងស្រុងទៅលើទនកម្មរបស់អឺរ៉ុបឬក៏របស់អន្តរជាតិដើម្បីកុំឲ្យរបបក្រុងភ្នំពេញក្រោយពីបានរៀបចំការបោះឆ្នោតដែលត្រូវបានគេចាត់ទុកថាคล้ายคล้ายរួចមកហើយហើយធ្វើនៅយុទ្ធនាការជាច្រើនគេមើលឃើញថាជាការសម្លាប់និងរំលាយជាធិបតីនៅកម្ពុជានៅក្រោយការបោះឆ្នោតថ្នាក់មូលដ្ឋានឃុំសង្កាត់ឆ្នាំ2017និងនៅមុនការបោះឆ្នោតថ្នាក់ជាតិ2018នោះបាទលោកបណ្ឌិតយ៉ងសង្កូម៉ាមើលឃើញថាតើទង្វើដែលលោកហ៊ុនសែនបានប្រព្រឹត្តនេះហើយឥឡូវនេះលោកទទួលបានតែទណ្ឌកម្មសេដ្ឋកិច្ចឬក៏ថាទណ្ឌកម្មជាក់លាក់នឹងពីគណៈកម្មការអរំគឺព្យួរគឺដកប្រព័ន្ធអនុគ្រោះពន្ធតែ 20% ហើយមុននេះលោកបណ្ឌិតមានប្រសាសន៍ហើយថាវាមើលទៅហាក់បីដូចជាតិចទួចស្ដួចស្ដាងដែលធ្វើឲ្យលោកហ៊ុនសែនហ្នឹងសូម្បីតែងាកមកចរចានឹងក៏លោកមិនព្រមផងហើយទម្រាំទៅស្ដាប់ជាធិបតីនឹងសិទ្ធិមនុស្សឬក៏កែប្រែច្បាប់ឲ្យមានលក្ខណៈដូចពីមុនឆ្នាំ2017អីទៅគឺมันអាចកើតមានឡើងវិញនោះដាច់ខាតនោះបាទតើនេះជាអ្វីដែលទទួលរបស់អន្តរជាតិហ្នឹងតិចទួចស្ដួចស្ដាងខ្លាំងពេកឬក៏យ៉ាងណាបាទបាទលោកបណ្ឌិតយ៉ងសង្កូម៉ាបាទដូចយើងបានដឹងពីបាទបាទជាជួយអរគុណលោកសវណ្ណបាទដូចយើងបានជាដំណើរវិវត្តតាំងពីឆ្នាំ2017 2018មកដល់ពេលនេះហ្នឹងគឺយើងឃើញថាវិដាលជាបដកម្មពីថាគុកពីពួកវិដាលកម្មឡើងកម្ពុជាហ្នឹងគឺអ្វីទាំងអស់គឺសម្រាប់ជំនាញទី12ក្នុងប្រាក់ហ្នឹងហើយបាទទាំងលទ្ធផលយើងឃើញថាសហភាពអឺរ៉ុបគឺធ្វើបានតាមប៉ុណ្ណឹងហើយដូចខ្ញុំបានបញ្ជាក់ពីដើមទីហ្នឹងគឺធ្វើបានតាមប៉ុណ្ណឹងដោយសារអីដោយសារគេចង់នៅបន្តគេនៅមានសេចក្តីសង្ឃឹមថាគេនៅបន្តសន្តិភាពបន្តិចជាមួយរដ្ឋាភិបាលបច្ចុប្បន្នដើម្បីដើរនៅស្ថានភាពឡើងវិញពិសេសជំនាញវិជាតត្រីត្រីគ្រប់ហ្នឹងដូចគេដែរចំពោះសហរដ្ឋអាមេរិកយើងឃើញឯកអគ្គរដ្ឋទូតអាមេរិកថ្មីនេះលោកអន្តរជាតិលោក Patrick Murphy នឹងគាត់ធ្វើសកម្មភាពខុសពីឯកអគ្គរដ្ឋទូតមុនៗទាំងអស់ខ្ញុំដែរឃើញឯកអគ្គរដ្ឋទូតអាមេរិកណាសកម្មគាត់ឯងដើរជួបជាមួយអ្នកពាក់ព័ន្ធទាំងអស់ទាំងតែរាល់ថ្ងៃអញ្ចឹងក៏គុំមកធ្វើសកម្មភាពមួយដ៏សំខាន់នៅកម្ពុជាអញ្ចឹងសារដែលគេចង់បញ្ជូនមកគឺចង់ដូររបៀបថាគឺចង់និយាយថា
សន្តិមានមតិអបានច្រើនជាមួយរដ្ឋាភិបាលបច្ចុប្បន្ននឹងការស្ដារឡើងវិញនៅជាតីសេរីគុកនៅកម្ពុជាជាជាងជារឿងយកផ្លូវតនកម្មសេដ្ឋកិច្ចហើយគឺជាសារដែលខ្ញុំយល់ឃើញហើយអញ្ចឹងគឺដែលអ្នកដែលគ្រប់គ្រងដែលជាពលរដ្ឋគ្រប់គ្រងស្រឡាញ់ចង់ចូលជុំជាតីសេរីគុកគឺការសម្រេចចិត្តដែរហើយយើងត្រូវធ្វើដំណើរទៅមុខទាំងម៉េចចំពោះនីតិការហ្នឹងហើយនីតិការហ្នឹងគឺវាមិនអាចវិញក្នុងន័យថាគេនឹងបន្តនៅអាគួយនយោបាយការទូតហ្នឹងធ្វើការជាមួយរដ្ឋាភិបាលបច្ចុប្បន្នធ្វើការជាមួយអង្គការសង្គមគុំជីវលធ្វើការជាមួយគណៈបដិរៀនកម្មជាតិនៅកម្ពុជាហ្នឹងហើយយើងចង់ឃើញឲ្យគណៈបដិទាំងអស់អ្នកនយោបាយទាំងអស់មានសេរីភាពឡើងវិញដើម្បីធ្វើកម្មភាពដើម្បីចូលរួមចំណាយកសាងប្រជាធិបតេយ្យសេរីភាពនៅកម្ពុជាឡើងវិញហើយខ្ញុំអ្វីដែលយើងបារម្ភនោះតើគណៈបដិប្រជាជនអ្នកកំពុងដឹកនាំរដ្ឋាភិបាលបច្ចុប្បន្នតើគាត់នឹងមានសមត្ថភាពគ្រប់គ្រាន់ដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចជូនប្រជាពលរដ្ឋដែលយើងកំពុងប្រឈមទាក់ទងរឿងកសិកម្មរឿងបញ្ហារឿងការកាត់ដេររឿងទេសចរឬអចលនទ្រព្យអីឡាក់ឡាក់ហ្នឹងដែលយើងជាផលប៉ះពាល់ដែលចាប់ដើមតាំងពីរឿងការយកពន្ធទៅលើស្រូវអង្ករទៅលើការដកអនុគ្រោះពន្ធ ABA 20% ជាពិសេសមិនទៅលើការទុះឡើងអង្ករដំណាដែលប៉ះពាល់ដល់វិស័យទេសចរហើយនឹងការគ្រប់គងវត្ថុធាតុដើមដើម្បីមករោងចក្រហ្នឹងអាហ្នឹងគឺគណៈប្រជាជនគឺគាត់ចង់ថាគាត់ថាជាបាច់មុខក្នុងការទទួលខុសត្រូវហ្នឹងអញ្ចឹងយើងមើលមើលតើគាត់មានសមត្ថភាពគ្រប់គ្រាន់ដោះស្រាយបញ្ហានឹងប្រកបជាគាត់ថាបានជាគាត់ជាធ្វើការតាមចិត្តថាយកមិនយកប្រព័ន្ធអនុគ្រោះពន្ធ ABA ហើយគាត់បានតាមគាត់បានបញ្ជាក់ច្បាស់ហើយថា 20% ហ្នឹងគាត់អាចរស់បានអញ្ចឹងយើងមើលមើលតើសមត្ថភាពគាត់នឹងដោះស្រាយបញ្ហានឹងបានអត់ហើយគាត់ធ្វើដំណើរទៅមុខនឹងគឺយើងបារម្ភខ្លាំងគឺបញ្ហាសេដ្ឋកិច្ចបញ្ហាជីវភាពបញ្ហាការងាររបស់ជីវរដ្ឋហ្នឹងដែរថាគុំអន្តរជាតិក៏គេបារម្ភច្រើនពួកគេអត់ចង់ឃើញទីកម្មជាងធ្លាក់ក្នុងពីមុនឃើញឆ្លងកាត់ពីមុនមកទេបាទបាទបាទលោកបណ្ឌិតយងសង្កមាបន្ថែមពីលើប្រសាសន៍នឹងចំណាប់អារម្មណ៍របស់លោកបណ្ឌិតនេះក៏ប៉ុន្តែក្រៅពីក្តីបារម្ភនោះហើយអំពីលទ្ធភាពនៃការដែលអន្តរជាតិដាក់ទណ្ឌកម្មមកលើកម្ពុជានេះដែលមានលក្ខណៈហាក់បីដូចជាមិនទាន់ធ្ងន់ធ្ងរហើយមិនបានតម្រូវឲ្យលោកហ៊ុនសែននឹងងាកទៅរកការចរចានោះឡើយនោះតើលោកបណ្ឌិតមើលឃើញថាអ្វីដែលជាទង្វើរបស់រដ្ឋាភិបាលសប្តាហ៍នេះដែលភិជាច្រើនគេមើលឃើញថាក្រោយពីគណៈកម្មការអរ៉ុបដាក់ចេញនៅនីតិវិធីដកហូតប្រព័ន្ធអនុគ្រោះពន្ធនោះព្រមនឹងគឺហាក់បីដូចជាធ្វើផ្កើនទៅនឹងគណៈកម្មការអរ៉ុបនិងផ្កើនទៅនឹងអន្តរជាតិកន្លងមកយើងបានធ្លាប់ឮហើយថាលោកហ៊ុនសែននឹងធ្លាប់មានប្រសាសន៍ចង់ឲ្យអរ៉ុបឬក៏អន្តរជាតិនឹងក្រោយពីលោករៀបចំការបោះឆ្នោតខ្លាំងខ្លាយរួចមកហើយនោះដែលត្រូវគេមើលឃើញនោះលោកអះអាងម្ដងហើយម្ដងទៀតថាឲ្យដាក់ទណ្ឌកម្មកាន់តែឆាប់កាន់តែរហ័សកាន់តែល្អអីជាដើមនោះតើឥឡូវនេះទង្វើបន្ថែមទៀតនេះដែលលោកថាមិនស្នើឲ្យគណៈកម្មការអរ៉ុបប្រគល់ 20% មកឲ្យកម្ពុជានេះអាចនឹងឈានទៅឲ្យគណៈកម្មការអរ៉ុបបិទផ្លូវមិនឲ្យកម្ពុជាប្រគល់មិនប្រគល់ប្រព័ន្ធអនុគ្រោះពន្ធទាំងស្រុងមកឲ្យកម្ពុជាហើយឈានទៅរកការដាក់ដូចថាដកប្រព័ន្ធអនុគ្រោះពន្ធ 80% ដែលនៅសេសសល់បន្ថែមទៀតទេទៅថ្ងៃខាងមុខហើយជាមួយគ្នានោះចំពោះប្រព័ន្ធអនុគ្រោះពន្ធរបស់គណៈរបស់សហរដ្ឋអាមេរិកវិញតើអាចនឹងឈានទៅដល់ការសម្រេចដូចតាមគណៈកម្មការអរ៉ុបទេប៉ះសិនបើនៅតែមានការរឹងតឹងនេះបាទទីមួយខ្ញុំសូមបញ្ជាក់និតិវិធីនៃការដកអនុគ្រោះពន្ធ ABA ហ្នឹងគឺជានិតិវិធីមួយវិញឆ្ងាយបាទយើងដឹងតាមអស់គ្នាហើយគឺការទុករយៈពេល6ខែទៀតហ្នឹងសម្រាប់ឲ្យក្រុមប្រឹក្សាអឺរ៉ុបនិងសភាអឺរ៉ុបហ្នឹងមានសិទ្ធិអ្នកធ្វើរឿងហ្នឹងអញ្ចឹងវាមានមិនមែនថាក្នុងករណីពិសេសសម្រាប់កម្ពុជាទុកឲ្យចរចាដើម្បីបានត្រឡប់មកវិញសម្រាប់ប្រទេសណាក៏គឺធ្វើយ៉ាងដែរគឺជានិតិវិធីទូទៅអញ្ចឹងក្នុងចន្លោះពេលហ្នឹងបើសិនជាកម្ពុជាយើងមានការយើងគិតថាហេ 20% ក៏សំខាន់ណាស់ដែរយើងខំធ្វើការមិនដើម្បីឲ្យវាធ្វើវិញអាចជាសភាអឺរ៉ុបឬក៏ប្រទេសណាមួយប្រមុខរដ្ឋនៃប្រទេសណាមួយនៅក្នុងក្រុមប្រឹក្សាអឺរ៉ុបគេធ្វើការវេតូឬក៏សាររើឡើងវិញអានោះវាអាចធ្វើត្រឡប់មកវិញមក 100% វិញទីមួយទីពីរគឺខ្ញុំគិតថា 20% នេះគឺចប់ហើយគឺខ្ញុំមិនឃើញមិនមើលឃើញថាទៅមុខឆាប់ឆាប់ហ្នឹងអាចថាដកអនុគ្រោះពន្ធ 100% ទៀតពីព្រោះដូចខ្ញុំបានបញ្ជាក់ពីមុនមកពួកសហគមន៍អឺរ៉ុបហ្នឹងគឺគេចង់បន្តធ្វើការវិភាសាជាមួយរដ្ឋាភិបាលសប្តាហ៍នេះដើម្បីធ្វើការថកការទៅមុខជាមួយរឿងការងារអភិវឌ្ឍជាមួយរឿងការងារវិជាធិបតីជាមួយការងារសិទ្ធិមនុស្សក៏ដូចជាជំរុញការងារពាក់ព័ន្ធនឹងកម្មជាតិក្នុងបរិបទអាស៊ានក្នុង geopolitics និងនយោបាយភូមិសាស្ត្រដើមអញ្ចឹងពីទុក 80%
បាទបាទលោកបណ្ឌិតយ៉ងសង្កមាលោកបណ្ឌិតនៅលើខ្សែទូរស័ព្ទទេបាទយើងហាក់បីដូចបាទតាមរយៈតាក់ទងយើង GSK ទេគឺតាមរយៈបាទតាមរយៈឯកការរដ្ឋទូតបច្ចុប្បន្នយើងឃើញហាក់ដូចជាមានការចង់ងាកមករឿងការវិភាគសាច្រើនជាមួយរដ្ឋាភិបាលបច្ចុប្បន្នហើយខ្ញុំមិនដឹងថាការងារក្នុងដែលជាធ្វើក្នុងនេះជាយ៉ាងណាយ៉ាងណាតែយើងនិយាយស្ដីសង្ឃឹមថានឹងមានដំណោះស្រាយល្អច្រើនសម្រាប់កម្ពុជាយើងនៅពេលខាងមុខបាទបាទបាទក៏ប៉ុន្តែលោកបណ្ឌិតយ៉ងសង្កមាការដែលអន្តរជាតិចង់ហាក់បីដូចជាចង់មកឃើញកម្ពុជាកែប្រែឬក៏ធ្វើការជាមួយកម្ពុជាកាន់តែខ្លាំងបន្ថែមទៀតនេះមិនមែនជារឿងមួយដែលជាការជំរុញចិត្តឲ្យលោកហ៊ុនសែនកាន់តែបានចិត្តក្រោយពីលោកដឹងថាលោកបានសម្លាប់ប្រជាធិបតេយ្យបានរៀបចំការបោះឆ្នោតគេចាត់ទុកថាខ្លាំងខ្លាយប៉ុណ្ណឹងហើយលោកនៅតែធ្វើបានហើយមិនមានឥទ្ធិពលអ្វីធំដុំកំភួនឲ្យកម្ពុជារៀបចំការបោះឆ្នោតឡើងវិញដើម្បីធ្វើយ៉ាងណាមានការផ្សះផ្សាជាតិត្រូវរើគ្នារវាងខ្មែរនិងខ្មែរនោះលោកមិនដឹងយ៉ាងម៉េចបាទតើមិនទេខ្ញុំគិតថាមិនចំចំទេគឺខាងខាងពីបរិបខាងខាងរដ្ឋដូចតែអ្វីដែលតែកើតមានឡើងទេក៏ប៉ុន្តែគេនៅមានសង្ឃឹមថាគេនឹងអាចធ្វើការងារហ្នឹងដើម្បីធ្វើស្ថានភាពទឹកល្អល្អទៅសាងហើយខ្ញុំគិតថាស្ថានភាពសប្តាហ៍នេះដូចជាបានបញ្ជាក់មួយនេះគឺអ្វីដែលធំធ្ងន់ធ្ងរគឺតកតងគឺស្ថានភាពសេដ្ឋកិច្ចតកតងនឹងស្ថានភាពតកតងជីវភាពរបស់រដ្ឋនៅជាបរិបទហ្នឹងនឹងជារឿងមួយដែលជារឿងមួយដែលយើងចង់ជាទីមទីមានរដ្ឋាភិបាលមានសមត្ថភាពគ្រប់គ្រាន់ដើម្បីដោះស្រាយបញ្ហារបស់ហ្នឹងហើយតកតងរឿងការធ្វើដំណើរទៅមុខហ្នឹងវាអាស្រ័យទៅលើថារដ្ឋាភិបាលដឹកនាំនៅកបកបាទយើងគាត់បើកចំហយ៉ាងមួយទៀតណាដើម្បីធ្វើការជាមួយនឹងភាគីពាក់ព័ន្ធហ្នឹងរួមនឹងរដ្ឋអាមេរិករួមទាំងសហភាពអឺរ៉ុបនិងគណៈបកនយោបាយទាំងអតីតគណៈបកនយោបាយគ្រូជាដែរណាដើម្បីធ្វើដំណើរទៅមុខហ្នឹងគឺខ្ញុំគិតថាច្បាស់ជាមានផ្លូវច្បាស់ជាមានច្រកច្បាស់ជាមានដំណើរការនឹងកំពុងធ្វើទៅមុខហើយដើម្បីរៀបចំការបោះឆ្នោតនៅឆ្នាំ2022ឆ្នាំ2023ណាដើម្បីធ្វើឲ្យប្រជាតីសេរីពហុបករស់ឡើងវិញឬក៏រស់រវើកឡើងវិញហើយយើងមិនអាចទុកឲ្យកម្ពុជានេះ100ឆ្នាំលេង25ដកដំប្រទេសតែឯងតែគាត់អញ្ចឹងទេព្រោះប្រទេសជាតិជាប្រទេសរបស់យើងទាំងអស់គ្នាហើយក្នុងសង្គមជាតីសេរីពហុបកនោះគឺតែប្រជាពលរដ្ឋចូលរួមសកម្មគ្រប់នីតិការនយោបាយអ្នកដើម្បីចូលរួមដឹកនាំប្រទេសចម្បងទិសដៅអរគុណខ្ញុំមកជួយគឺចាំនៅកតិក្រកម្ពុជាយើងទេបាទបាទអរគុណលោកបណ្ឌិតយ៉ងសង្កមាបាទដោយសារយើងចិត្តអស់ពេលទៅហើយខ្ញុំសូមងាកសំណួរទៅកាន់លោករងឈុនវិញម្ដងបាទលោករងឈុនលោកមើលឃើញហើយសំណួរជាច្រើនដែលខ្ញុំបានសួរទៅកាន់លោកបណ្ឌិតយ៉ងសង្កមាក៏ប៉ុន្តែខ្ញុំចង់ដឹងថាតើលោករងឈុនសង្ឃឹមថាតើអាចនឹងធ្វើយ៉ាងម៉េចដើម្បីឲ្យលោកហ៊ុនសែនងាកមករកការចរចាវិញតើមានកត្តាអីខ្លះអាចជំរុញឲ្យលោកនឹងយល់ព្រមបើកការចរចាហើយពិនិត្យមើលបញ្ហាផ្សេងនេះដើម្បីស្ដាប់ជាតិបតៃនិងសិទ្ធិមនុស្សនោះបាទបាទលោករងឈុននៅលើខ្សែទូរស័ព្ទទេបាទ Hello បាទបាទអញ្ជើញបាទកត្តាដែលជំរុញឲ្យអ្នកនយោបាយចូលតុចរចាក៏ដូចជាអ្នកគណៈបកកណ្ដាលអំណាចហ្នឹងគឺមើលឃើញថាទី1ប្រជាពលរដ្ឋខ្មែរខ្លួនឯងនឹងតែម្ដងព្រឹកទៅចូលរួមជំរុញទាំងអស់គ្នាឬដាក់សម្ពាធទៅលើអ្នកនយោបាយឲ្យអ្នកនយោបាយនឹងត្រូវតែចូលតុចរចាទី2បាទផ្នែកយសកម្មអន្តរជាតិហើយយើងឃើញថាអន្តរជាតិមានការដកប្រព័ន្ធអនុគ្រោះពន្ធមកផ្នែកហើយហើយយើងមិនចង់ឃើញកម្ពុជាទទួលការតនកម្មហើយគេឈ្មោះអាក្រក់នៅលើឆាកអន្តរជាតិនោះទេយើងមិនចង់ឃើញបែបនោះទេចឹងហើយបានតែយើងទូទៅទៅទៀតឲ្យលោកនាយករដ្ឋមន្ត្រីនឹងត្រូវតែស្វែងរកដំណោះស្រាយរឿងនយោបាយនៅកម្ពុជាហើយយើងដឹងថាប្រភពហេតុផលដែលធ្វើឲ្យមានតនកម្មការដក 20% គឺដើមចោលមកពីការចាប់ប្រធានគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគារមកពីរំលាយគណៈបក្សសង្គ្រោះជាតិមកពីយកអសនៈគណៈបក្សសង្គ្រោះជាតិទៅចាយឲ្យគណៈបក្សផ្សេងផ្សេងមកពីការបង្កកអ្នកនយោបាយថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាង100នាក់ណាមិនឲ្យធ្វើនយោបាយហើយនឹងមានអកតារំលោភសិទ្ធិមនុស្សបាត់ប្រព័ន្ធសពផ្សាយរត់បន្តឹងសហជីពរត់បន្តឹងអង្គការសង្គមស៊ីវិលស្ដីដើមចោមវាមកពីរឿងទាំងអស់ហ្នឹងហើយបើសិនជាយើងដោះស្រាយបញ្ហាទាំងអស់ហ្នឹងទៅពេលនឹងហើយដែល EDA នឹងបន្តសម្រាប់កម្ពុជាយើងហើយអ្នកដែលទទួលបានផលប្រយោជន៍
បាទលោករងជនមួយនាទីចុងក្រោយដោយខ្លីលោករងជនមួយនាទីចុងក្រោយតើសម្រាប់លោកផ្ទាល់ហ្នឹងលោកមើលឃើញពីអនាគតប្រជាធិបតេយ្យសិទ្ធិមនុស្សនៅកម្ពុជានឹងទៅជាយ៉ាងណាតើលោកមានទស្សនៈដូចថាជាវិជ្ជមានឬអវិជ្ជមានបាទចំពោះបញ្ហាអនាគតនេះបាទចំពោះបញ្ហាចំពោះអនាគតនៅកម្ពុជាយើងឃើញថាកំពុងតែឈ្មោះធ្វើដំណើរខុសកាន់តែខុសទៅពីកន្លងប្រជាធិបតេយ្យហើយយើងមើលឃើញថាអព្ភជំនាញច្រើនចំពោះកម្ពុជាយើងហើយកំពុងតែធ្វើដំណើរឈ្មោះទៅចាប់យកប្រទេសដែលប្រកាន់របបកុម្មុយនីសបាទបានដូចយើងព្រួយបារម្ភទៅលើបញ្ហាទាំងអស់នេះបាទបាទអរគុណលោករងឈុនខ្ញុំសូមងារមួយនាទីកន្លះចុងក្រោយទៅលោកបណ្ឌិតយ៉ងសង្គមាវិញម្ដងបាទលោកបណ្ឌិតផ្ទាល់គេឯងបានដឹងឮហើយថាគណៈបព្វជិទ្ធិបតីរបស់លោកបណ្ឌិតបានចូលរួមនៅក្នុងការបោះឆ្នោតកន្លងទៅឆ្នាំ2018ដែលជាការបោះឆ្នោតជាតិហ្នឹងហើយតែគេមានការរិះគន់ជាច្រើនជុំវិញថាការបោះឆ្នោតធ្វើឡើងមិនត្រឹមត្រូវមិនស្របច្បាប់ខ្លាំងខ្លាយអីជាដាំតើលោកបណ្ឌិតផ្ទាល់មើលឃើញថាស្ថានភាពនយោបាយគណៈបព្វប្រឆាំងវត្តមានគណៈបព្វប្រឆាំងត្រឹមត្រូវពិតប្រាកដដែលគេជឿទុកចិត្តបាននឹងជាធិបតីដែលគេទុកចិត្តបាននឹងកើតមានទេនៅកម្ពុជានាពេលអនាគតក្រោយដែលលោកហ៊ុនសែនប្រកាសមិនព្រមចរចាមិនព្រមសុំគណៈកម្មការអរបឲ្យស្ដារជាឲ្យផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធនោះបាទបាទយើងមើលឃើញថាគ្មានជំរឿនណាក្រៅពីយើងចូលរួមកម្មវិធីណោតមានជំរឿនណាយើងចូលរួមក្នុងសកម្មភាពនយោបាយដោយប្រើយន្តការគណៈបកមួយស្របច្បាប់ហើយខ្ញុំមានសតិវិធមខ្ញុំមើលឃើញថាវិជ្ជាច្រើនព្រោះប្រជាធិបតេយ្យវាអាស្រ័យលើប្រជាពលរដ្ឋវាមិនអាស្រ័យទៅលើតែអឺរ៉ុបហើយនិងអាមេរិកទេគឺអាស្រ័យលើប្រជាពលរដ្ឋខ្លួនយើងហ្នឹងដែលយើងធ្វើដំណើរទៅមុខសហការគ្នាចងក្រងគ្នាទៅជាគណៈបកនយោបាយទាំងអតីតអ្នកគ្រប់គ្រងគណៈបកសង្គមជាតិក៏ដោយយើងនៅតែអីទៀតនៅព្រោះតាមមកហភាពអឺរ៉ុបសាររបស់អន្តរជាតិបានបញ្ជាក់មកហើយគេមើលទៅមុខសម្រាប់ការបោះឆ្នោតឆ្នាំ2023ចូលរួមមកកាត់គណៈបកចូលរួមប្រគួតសហការនេះទៅចូលរួមនឹងគេការបោះឆ្នោតទៅទីអន្តរជាតិ